ថាមែនមែនល្បីថាពូកែស្រីស្រស់មករកគ្រូឲ្យស្រោចទឹកដល់អាស្រមចុងក្រោយត្រូវគ្រូចាប់បានសម្រេចមិនចេះតែដងហើយមិនហ៊ានប្តឹងលោកគ្រូទៀតដោយសារតែលោកគ្រូបាននិយាយប្រាប់ថាមានហេតុការណ៍ដ៏គួរឲ្យព្យាបាលមួយបានកើតឡើងខណៈដែលមានករណីនារីម្នាក់មានជំងឺប្រចាំកាយក៏បានទៅរកលោកគ្រូឲ្យព្យាបាលនិងស្រោចទឹកនៅក្នុងអាស្រមរយៈពេល 2 ថ្ងៃស្រាប់តែលោកគ្រូនោះ มันบานสร้อยตึกเอาใบจีลุงลุ้มจับรมลบระหดบานสำหรับจีจรันดองลูกตรลอบหมกเตียเวงเติบคางใส่ประดังสมัติกิจดำใบอ้อยจับคลุนลูกครูกมโหยนุกตายมาดองได้การในนี้บานบังก่อไอเมียงกาพยาบาลในขนมสรกินสวายไข่กันดาลสิกระดีเดียกาบานบรรตอตีทาจนสงสัยได้โคตรคลุนชมวยไอกสอลอายุ30ประมูลชนำ ជាអ្នករត់ម៉ូតូកង់3នឹងជាគ្រូស្រោចទឹកដល់3ម្នាក់ផងដែរមានទីលំនៅនៅក្នុងភូមិជ័យឧត្តមពីឃុំសំរងធំស្រុកគៀនស្វាយខេត្តកណ្ដាលរីឯនារីរងគ្រោះមានអាយុ26ឆ្នាំប្រភពបន្តថាមុនពេលកើតហេតុនារីរងគ្រោះបានទៅមើលជំងឺនៅផ្ទះរបស់លោកគ្រូឈ្មោះឯកសលលុះដល់វេលាម៉ោង10យប់ស្រាប់តែជននេះបានប្រាប់ថា កូនគេចូលរូបមកកាន់នាងហើយហើយជនសង្ស័យក៏បានចាប់នាងបានសម្រេចចំនួន2ដងក្នុងពេលមួយយប់បន្ទាប់មកជនសង្ស័យនោះបានគំរាមថាបើមិនព្រមគឺបារមីកាច់បងប្អូនឪពុកម្ដាយនាងស្លាប់ទាំងអស់ដោយបន្លាចពាក្យរបស់លោកគ្រូស្រោចទឹកទើបនារីរងគ្រោះទ្រាំមិនហានមាត់ ឲ្យលោកគ្រូចាប់រហូតបានសម្រេចចំនួន2ដងតែម្ដងរហូតដល់ពេលត្រឡប់មកផ្ទះវិញនឹងខឹងចិត្តពេកដែលចាញ់បោកគ្រូស្រោចទឹកទើបដាច់ចិត្តប្តឹងសមត្ថកិច្ចឲ្យខុសខ្លួនលោកគ្រូនោះដើម្បីចាត់ការតាមនីតិវិធីច្បាប់តែម្ដង រកកំហុសឆ្គងនឹងពីពេចដែលមិនសមរម្យសូមមេត្តាខន្តីអភ័យទោសដល់ក្រុមឆានែល YouTube របស់យើងខ្ញុំផងសូមកុំភ្លេច Subscribe ក៏ដូចជា Follow Page របស់ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបានវីដេអូនិងព័ត៌មានផ្លែកៗថ្មីៗជាច្រើនទៀតសូមអរគុណបងប្អូនទាំងអស់គ្នាដែលការតាមដានវីដេអូពីដើមរហូតដល់ចប់ឆ្នាំថ្មីឆ្នាំ 2023 សូមជូនពរបងប្អូនទាំងអស់គ្នាសុខសប្បាយទាំងអស់គ្នាសូមអរគុណសូមជម្រាបលា